ចូលពេកហើយកូនអ្នកសេដល់ខ្លាចដល់កែបអាចគួយចាប់ហើយមើលកទេឡងបើមិនអូកទេឡងខ្លាចដែរបើកស្រាប់វិញទីអូយបធហើយអើយពីណាចាប់បាទេម៉ែវាពេញប៉ោះញោមទាំងមូលហើយតែចិត្តស្អីទេបើអត់កពឹសចឹងចាញ់ញោមទាំងមូលមកចិត្តទៅជួយគ្នាម្នាក់មួយម្នាក់មួយនោះនេះអាត្រីនឹងពេញញោមតែហ៊ានស៊ីហ៎ហ៊ានហ៎ហ៊ានណាដូចមនុស្សចឹងណាទេមកមិនដែរមើលមកខ្លាញ់កែបអាចគោនេះកោនមែនតានេះបបខ្លាញ់កែបអាចគោខ្លាញ់សាច់គោផងទៅខ្លាញ់សាច់គោផងទៅតែមើល Facebook ឯងអត់ហើយហើយចាណាតែមើល Facebook អាកែបអាចគោមានពឹសអូយលោកអើយពឹសនៅអាកែបអាចគោឲ្យទៅណាជាមួយកពឹសនោះអាមកឲ្យតែជាប់កពឹសនោះគាត់ប៉ះវាមានពឹសងប់ហើយហើយហើយបាច់យេម៉ែមិនមានពីសម្រាប់មនុស្សតែបានតែសជុំបានគេចង់សម្រាប់ចាប់ហើយចាប់ហើយគេហើយព្រះខ្លាចសាប់មកកទេឡង់អូយអញសួរសួរហើយទេមើលអាដែលស៊ីតឡនតនដែរអូយអើយតឡនតនឆ្ងាញ់ណាស់មួយទឹកដោតជូរហើយអាតឡនតនជ្រក់មួយទឹកអំពិលទុំអេមណាអើអេមអាតឡនតននឹងកែអេកូដូចតែគ្នាហ្នឹងម៉ាក់តាមួយតាមួយណាសត្វតាមួយតាអឺខ្ញុំពឹសហើយពឹសអាស៊ីប៉ាណាមកចេះស៊ីប៉ាណាមកតាំងតូចមកអាណាឃើញងាប់ហើយនៅនៅហ្នឹងហ่าទៅដល់សែនឹងមិនមានឆាទៀតអត់ព្រោះតែឆានឹងឯងទៅអត់ជ្រះហ៎ឆានឹងឯងអូអាឡាយតែឆាអត់បានចុះក្នុងទឹកផងហ្នឹងហ៊ានចុះណាម៉េចខ្លាញ់កែនឹងតោកខ្លាញ់កលាំតនតោកអត់មានលេការពារកម្ដៅថ្ងៃអត់ជ្រះចឹងទៅនេះនេះអត់នេះតំណាងឯងដែលមានអានេះណែត្រីហ្នឹងតាស៊ីឡងណាត្រីតាស៊ីឡងហ្មងដែលអានឹងខ្មោចត្រីដែរហ្នឹងអាមនុស្សងាប់មិនខ្មោចឥឡូវត្រីគេដោតឆ្អើវាងាប់ដែរជួយខ្ញុំមកហ្មងបើម៉ាយទៅអានឹងត្រីអត់ក្បាលទៀតការត្រីបញ្ចេញហែវាអត់ពាក់ងក់សវត្ថិភាពបើដាច់ក្បាលអស់ហ្នឹងហេឡងអក្រក់ណាអាដឹកអាចុះតែខោម៉ាយធ្វើត្រីឆ្អើស៊ីរងៃស៊ីទាំងអាចដឹងចេះដឹងគេផលដែរចេះដឹងគេផលដែរហើយក៏មិនក្ពើដល់ថ្នាក់អីគេកែអាចកោហ្នឹងមានពឹសមានអីណាពេលស៊ីហើយចេះដឹងអាហ្នឹងគេផលហើយចង់កែអាចកោហ្នឹងខំគ្នាបកកាយអាខាអត់ប្រយោជន៍បានតែឆាឆាឆាត់បើរឿងចឹងមិនក្ពើគ្មានដឹងអីចឹងណែតើមិនបាច់និយាយអីច្រើនទេតើយកសាច់ជ្រូកទៅសោះទៅសោះមកអត់ចំហុយផកបន្តិចផងដាក់មកបន្តិចវាផកចំហុយផកផងបីច ਵਾ មកបីច ਵਾ មកទៅមួយទឹកសិនម៉ែទៅមោះនេះពើអត់តោះចោះទឹកផងអីវាល្មមម្លឹងម្លឹងស្មានណាបានស៊ីនេះល្មមនេះហាតានេះខ្លែអាងកែបនឹងវាពឹសវាចូលល្មមអឺតាបាត់មកណាម៉ែជាដែរខ្ញុំធំលេងកើតហើយអាផោះម៉ាក់នេះអីហ្នឹងម៉ែអញតាមិនដែរមកផ្ទះក្លែងកែបតោកកោពោះបានធ្វើខ្មាឆ្លើងលោកហើយលោកវាថាវាព្រឺសបល់ផ្នែកក៏លោកឃើញឆ្លើងហើក្នុងអូតែក្លែងកែបក្លែងកទេឡង់ក្លែងកទេឡង់វាអស់ហើយមនុស្សចាប់ហើយជីវិតកូនឯងតទៅថ្ងៃមុខទៀតមិនដឹងយ៉ាងម៉េចឥឡូវជារឿងរបស់ឯងញាក់សម្រាប់កុំឲ្យថាម៉ែបំបាយទៅបំបាយវាបាបមកពីម៉ែឯងហ្នឹងហៅប្តីខ្ញុំហ្នឹងឯងម៉ែឯងហៅប្តីខ្ញុំអាប្តីម៉ាក់ចាស់ចឹងអូយកូនអើយដល់បន្ទោសហ្នឹងក៏ម៉ែទៅទទួលខុសដែរហើយរឿងអាចារ្យថាយើង
អីអាចារ្យទៀតអាចារ្យអ្នកមើលនៅស្ងៀមតិចមើលមាត់វាឃើញតែសបកក្រាតែយើងមើលចិត្តគេវាមិនធ្លុះឥឡូវម៉ែទទួលខ្លួនខុសចោះម៉ាច់ខ្ញុំលេងខ្ញុំលេងមែនតើណាម៉ែអូឥឡូវអបមាទៅយើងថាលេងជុំបើវាមិនព្រមលេងអូប្រចាំតែខ្ញុំទេរងថ្ងៃហ្នឹងអូប្រចាំតែយើងលេងដែរអញ្ចឹងណាចាអើខ្ញុំមិនស្រួលបើលេងទំនាស់គ្នាហើយច្បាស់ហើយខ្ញុំគិតច្បាស់ហើយខ្ញុំលេងហើយខ្លាចលេងតែមាត់គេលោវាមិនទៅណាវានៅនឹងទៅយើងតបៅធូងទៅខ្ញុំមិនធំតបៅម៉ាន់នេះហើយម៉ែខ្ញុំលេងមែនខ្ញុំដាច់ខាតហ្មងអាបើថាបើលេងរកប្តីទៀតទៅកុំពិបាកពេកចារកប្តីស្រួលស្រួលមើលដើររស់ត្រីរកបន្លែចាណែម៉ែវាបើសិនមិនលេងដាច់មែនណាកូនមីដាដាណាតែមិនស្គាល់ទេមកអូសភាពរៀបសារនិយាយចង់ហាប់មាត់កូនគេមិនដែលចេះដើរលេងប្រេះផ្ដាស់ញ៉ៃញ៉ៃទេហើយគេយកខ្ញុំដែរខ្ញុំម៉ាយចឹងយ៉ាស៊ីសងលើពុកញ៉ៃទេមីម៉ាយអត់កូនវាគ្មានបញ្ហាអត់បញ្ហាទេខ្ញុំម៉ាយវាម៉ាយខ្ញុំលើគេនិយាយឥឡូវម៉ាយត្រូវប៉ាន់ណាហ៎មីម៉ាយត្រូវប៉ាន់អត់ទេអាចារ្យទេត្រូវប៉ាន់នោះស្អីមកឯណាដៀមដាមហូរទៅដល់បលាយនឹងទៀតហើយអាចារ្យទៅប៉ាន់តែនេះមិនថាតាប៉ាន់តែឬអាចារ្យអេប៉ាន់នៅមុខចានិយាយអីមកអាចារ្យហើយចូលដាច់ពីមាត់នេះដល់ទៅពេលចម្រោរកប្តីឲ្យកូនវិញតែអាចារ្យហាមមកវាឯងណាហាមកុំយកអាទីនមកទៀតណាអឺប្រាប់ទៅហើយចឹងខ្ញុំតាមសំណុំពរឯងហើយខ្ញុំប្រគល់លើឯងដាច់ទេមិនបាច់ស្គាល់ខ្ញុំទេណាបើឃើញជាគឺហើយនឹងអាទីននឹងហាមរឿងអាចារ្យកុំយកអាទីនហើយមិនទាន់ដឹងថាគេយកខ្ញុំអត់ហ្នឹងគិតរឿងអាចារ្យទៀតហាមិនអីទេកូនគួងតាពុកតាហេគេហេគេស្គាល់កូនយើងដែរហ៎កូនប្រុសនោះគេថាខ្ញុំស្គាល់គេដឹងតែយើងមានប្តីឯងកូនយើងមានម៉ាយនោះលោកអាចថាខ្ញុំនិយាយបានណាគេចង់តែបានកូនឯងទេណាម៉ែអាចចង់បានតែលកាយើងកំមចាឥឡូវយើងវាមានម៉ាយម្ដងហើយនោះអត់ទេបើនៅតែគុណមើលចឹងអត់តែលេងគ្នាមិនថាគ្នាបន់តែលេងអត់តែលេងវាចូលហើយលេងវាចូលហើយម៉ែខ្ញុំខ្លាចតែខ្មាស់អានេះអាគីមនេះនិយាយមែនតើខ្លាចខ្មាស់វាចាលេងអូខ្មាស់វាទ្រាំយកអានោះទៅដែរទៅអូខ្មាស់ហើយខ្មាស់ណាខ្មាស់ជីវិតមានអាតែចង់មិនម៉ាយចឹងទេបើអាប្តីចឹងសុខចិត្តខ្មាស់គេខ្មាស់ដល់ណាខ្មាស់ណាមនុស្សហ่าម្នាក់ម្នាក់ណាកូនវាគ្មានអ្នកណាចង់អាក្រក់វាគ្មានអាណាចង់ក្រវាគ្មានអាណាចង់លហែមលហាមទេវាចង់តែមួយមួយព្រោះកូននឹងក៏ចង់បានកូនយើងតាំងវានៅរៀនមួយគ្នាមែនហើយយកវ៉ៃពួកឯងផងប្រាប់ចាំតែម៉ែឲ្យខ្ញុំទៅអាប៉ែហ្នឹងឯងមិនពួកឯងមិននិយាយឥឡូវធម្មតាចង់វាលក្ខណៈចេញហើយឲ្យបដោយមួយសិនទៅខ្ញុំហោះមកពីពុកម៉ែហ្នឹងតែខ្ញុំតាមឯងអានោះតាមខ្ញុំទៅជើងក្រោយដើរជើងមុខហ្នឹងចាពុកកូនមីងដាងស្អាតអត់ណែកុំកាត់រឿងស្អាតមិនស្អាតបើសិនជាចាំហោះស្អាតណាណាណាមិនមែនយកមុខដូចប៉ាវចឹងទេម៉េចមកអាប៉ាវវាអន់ជាអាផ្លាក់ទីនណាស់ហេហ៎ទៀតទៅដល់នំទៀតមែនអញថាមែនមែនស្លោកកូនហ្នឹងណាយើងត្រូវប្រើស្លឹកមរុំហ្នឹងឲ្យវាច្រើនទៅដើម្បីឲ្យវាជួយសុខភាពនេះនិយាយចឹងបងនោះកាហើយមិនអីមានម៉េចគេបានប្តីបានប្រពន្ធឲ្យគេសុខសប្បាយជាមួយគ្នាហើយហើយជន់យើងចប់ឯងនេះអង្ការបានយកប្តីហាហើយនៅចាំគេដល់ណាទៀតគេមានគ្នាមានគ្នាហើយតោះបាយទឹកឲ្យវួយលើមាត់លែងកោះថ្ងៃហើយទៅឯងហូបទៅបាក់
ពេលបាយពេលទឹកហើយកូនចៅអើយបាយអើយថ្ងៃអើយទៀតនៅអញមកកំកោអីកូនស៊ីបាយដល់បាយមកស្ងៀមណែម៉ែហើយឪកូនឯងនេះអញតាំងពីការហើយបាត់យាយកូនឯងចែកស្រើឲ្យតែមកបាវទៀតណាប្រាថ្នាកូនអើយកុំកាន់ស៊ីប្រេះផ្ដាសចាំដល់កើតគ្រោះទួលភពចាំកាន់អត់ហ៊ានកាន់ទេសួរម៉ែអីសុខចិត្តអត់អង្គស៊ីយកស្រើទៅលក់ចូលទិញអង្គស៊ីវិញណាមិនស្ដៅគេជូរអត់ណាស្ដៅណាស់ជូរស្ដៅមានល្វីអត់ផែមជូរឬអីហើយឃើញមកម៉ែឲ្យខ្ញុំដល់ឡើងអត់អង្គុយគាត់បាច់ឈរចកងអញ្ចឹងណាមកវាប៉ុនញន់ស្ដៅហូបទៅអត់ធំតាំងហ៊ុនទេហើយដល់ធំតាំងហ៊ុនណាលុយញន់តាំងហ៊ុនដែរស៊ីទៅបាយហ្នឹងបាយចង់ក្រយឯងចាប់ពីថ្ងៃហ្នឹងទៅខ្ញុំលែងក្បាលលែងចោលហើយចង់ទៅណាទៅទៅខ្ញុំអត់ទ្រាំឯងជាមួយមនុស្សដែរឯងចឹងហើយម៉ែពុកក៏យល់ព្រមដែរម៉ែបានមកតាក់តងអញទៀតហើយអញទៀតហើយគាត់ធ្វើជាសាក់សៃបានណាសុំនិយាយបន្តលោកអើយលោកសុំនិយាយបន្តអស់អីបន្តអស់គាត់តែដឹងថាស៊ីបាយចុងក្រោយឯងបានហើយស៊ីហើយវិញក្អាយយើងទៅផ្ទះយើងវិញទៅមិនបាច់មកនឹងទៀតទេខ្ញុំលេខក្បាលឯងឯងលឺអត់លឺអត់ហ៎ថាម៉េចតោះបាក់ស៊ឺឬខ្មាស់គេហ៎ថ្ងៃហ្នឹងមើលអានេះមើលអាគេមើលបាសពោះគេប៉ោងឡើងប៉ិនៗឡើងនេះហើយឯងហ៎មួយថ្ងៃខំគ្នាលើឆ្កែឯងហ្នឹងលើឆ្កែទេទៅព្រៀមទៅចាប់ផ្ទុះទៀតហើយអើយបើចង់ធ្វើរឹកឯងអីណាតនេបានឆាតក៏ពេលទៅទៅតែឯងទៅនៅនេះឆាតមិនបានទេទៅតែឯងពីអ្នកម៉ែឯងឆាតបណ្ដាគ្នាទៅច្បាស់ណាស់ច្បាស់ហើយក៏ច្បាស់និយាយច្បាស់ហើយរយៈពេលយូរហើយដែលខ្ញុំទ្រាំហ៎ថ្ងៃហ្នឹងគឺថ្ងៃដែលខ្ញុំអត់ទ្រាំហើយកាត់អត់ប្រកាសយ៉ាគេទៅបាត់បាក់ទឹកណែជូតក្បាលជង្គង់អូយវាអានេះរូបភាពនឹងខ្លឹមសារទៅជាមួយគ្នាទៅហើយឯងទៅចង់ទៅព្រាត់ប្រះលើក៏ខ្ញុំអត់មានស្លាយដែរខ្ញុំអស់អស់អារម្មណ៍នឹងស្រឡាញ់ឯងទៀតឯងខ្ញុំរងឲ្យយកឯងទៅសាមឯងខ្ញុំទេបើច្បាស់នុកជួយឆាប់ប្រាក់ច្បាស់ប្រាក់ប្រាក់ណាគេប្រាក់ទៅនេះរត់ទៀតនេះទៅប្រាក់ទៅអូនណាយកកន្លែងគេបងហងឬនៅបងញ៉ាំបាយឲ្យបងទៅផ្ទះអូនណាទៅមិនអាចស៊ីទេទៅទៅទៅឲ្យមកទៅបាច់ហូបហើយឥឡូវថោកថោកប៉ុណ្ណឹងចាប៉ុណ្ណឹងហើយបានទេទៅទៅមិនបាច់បាយទេបាទនៅច្បាយតែផ្លូវវិញឆ្ងាយណាស់ស៊ីឆ្អែតសិនទៅបាយហើយបានជ្រុលបាយហើយទៅហ៎ទៅផ្លូវឆ្ងាយឆ្ងាយទៅជួយឃ្លានតាមផ្លូវទោះមិនអស់លីងហើយយកបានស៊ីឆ្អែតទៅឆ្ងាយវាស្រួលតែបុកម៉ែខាស្ទើរនេះចាក់ប្រហុកមួយអស់ហ្មងបាទចុងម៉ែក៏ឲ្យចាក់មិនស៊ីយើងនឹងអត់ចិត្តមែនតា
ហើយម៉ែនឹងកណាស់នេះបើដឹងថាមនុស្សអត់ចិត្តចឹងហីប្រយុះទៀតខ្ញុំទៅបានបាយម៉ាត់ផងម៉ែចូលចិត្តចឹងហើយច្បាស់ហើយលែងខ្ញុំច្បាស់ហើយស្ដាប់បានហើយខ្ញុំលែងយើងហើយតោះតែប្រាប់តែមេភូមិនៅបញ្ចប់បាត់ហើយបើថាចឹងនោះត្រូវគ្នាហើយនោះកាមានមេភូមិមេឃុំដឹងឮត្រឹមត្រូវហើយកាខ្ញុំហៅសិទ្ធិរា Facebook មកច្រើនណាទៅចេញពីហ្នឹងណាទៅផ្ទះមេភូមិហ្មងទៅណាខ្ញុំទៅតាមក្រោយយ៉ាងខ្ញុំទៅរត់មេដៃឲ្យហើយស៊ីបបទៅទៅមិននេះយកចាំទៅស៊ីផ្ទះមេភូមិក៏បានដែរខ្ញុំស្អប់មុខយើងណាតែខ្ញុំខ្មាស់គេខំពីកាខ្ញុំផុសក្នុង Facebook ណាអាឥឡូវផុសទៅអត់ថាលេងទៅខ្ញុំក៏ខ្មាស់គេដែរមេដៃដូចយើងលោកគ្នារងថ្ងៃចឹងរងមានកូនគេមិនកាណាស់ស៊ីមួយមួយដល់ហ្នឹងស៊ីលឿនលឿនអាងចេញពីមុខពងាន់ខ្ញុំស៊ីចឹងវាជឺកាពះដឹងឈឺកាពះដឹងឈឺអីអាមនុស្សខ្ជិលចឹងម៉ែទេចុកកូស៊ីបាយរហូតដងដូចអង្គុយក្រាប់ដឹមហើយនេះហាគ្រប់ពីនេះម៉ែអូយវាមិនមែនប្របីនេះទេអានេះចូលដាក់ឌឺហើយវាខ្លាចកូនតឡនតនហើយវាក្រាបស៊ីដូចកូនតឡនតនដែរពឹសកូនតឡនតនចូលជ្រៀពេញខ្លួនណាពុកទៅគិតមិនឲ្យស្រួលខ្លួនឯងប្តីប្រពន្ធឯងគិតទៅម៉ែលែងហាមលែងខាត់ហើយបើកភ្លើងខៀវឲ្យហើយនេះទៅទៅភ្លើងខៀវជីទៅផងប្រយ័ត្នហ្នឹងម៉ែខ្លាចឡានណាមកលឿនបុកងាប់បុកបុករឿងខ្លួនយើងទេអ្នកជីនេះហើយម៉ែបុកគុំជាលក់មួយមនុស្សនិយាយក្បាលចឹងគេតុយចឹងគេតុយចឹងក្បាលហ្នឹងខ្ញុំមិនសិតចម្លែកណាមានកតុយមានក្បាលមានអីហ្នឹងសង្ស័យអាពឹសសត្វស្អីគេនឹងចូលពីខ្លួនវាជ្រៀបចូលពឹសកែបអាយកោហ្នឹងហើយវាចូលខ្ញុំក៏ចូលយើងដែរមកចូលមកធារហូតហ្នឹងហើយចាប់ដូចធោះអេវ៉ាន់អឺទឹកអីមកផឹកកានៅមួយខ្លួនឯងបងអត់មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិហើយឆាត់ទៅគេក៏បានម៉ែបងគាត់មុនការប្រឆាតទៅសង្សារចាស់គាត់ទាំងអស់ហ្នឹងការបញ្ចេញមតិរបស់ឯងហ្នឹងវាជ្រុលហើយវាលើសហើយបញ្ចេញនៅបញ្ចេញអាលោកប្តីប្រពន្ធណាគ្មានមតិណាបញ្ចេញទេអាមតិបញ្ចេញមួយស្រីនេះវាត្រូវរឿងយល់ទេមួយម៉ែវាបាយទៅវាប្រហើយប្រហប់អូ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 ប្រពន្ធគេដាក់ពាក្យថាគេសុំលែងកូនឯងហើយតើកូនឯងវាមានអារម្មណ៍យ៉ាងម៉េចដែរមានម៉េចម៉ាតាមតាណើអត់អត់មានការនឹកឃើញអីអនុស្សាវរីយ៍អីយ៉ាងម៉េចយ៉ាងម៉ាអីអត់ទេចេះតែនឹកម៉ែអើយនឹកពេលនៅមួយគ្នាថាហាក់នៅមួយគ្នាគិតតែខ្មុំហ្នឹងតោះបានក្រេបហ្នឹងដឹងមីស៊ីធ្លាក់មកវិញណាអើយនេះមីស៊ីបច្ចេកទូរស័ព្ទនេះឥឡូវហ្នឹងវា
ធ្វើម៉េចបើយើងរស់នៅជាមួយគ្នាវាមិនបានហើយម៉ែក៏មិនដឹងថាម៉េចដែរតែតែឯងគិតឃើញគ្នាឯងទៅតាមតណើម៉ែហើយបើមិនចេះស៊ីឯងមកដួលឡើងពេញចានដួលមកជ្រុំចោលទាំងម៉ៃឃើញហ្នឹងអញ្ចឹងមិនឲ្យរស់នៅទៅអីទៀតបើចឹងអញ្ចឹងគេទៅទៅឆាតពីអ្នកម៉ែឯងហ្នឹងទៅនៅនេះគ្មានកន្លែងឲ្យឆាតទេអូនេះវាអត់មានសូវមានអីសេវាអ៊ីនធឺណិតហ្នឹងឲ្យឆាតទៅទៅទៅនៅតែម៉ែខ្ញុំដាក់ Wi-Fi លេងបើលឿនអែមម៉ែជួយដេញខ្ញុំទិញមកម៉ែម៉ៃនេះឲ្យមកម៉ែនេះឲ្យប៉ុន្តែមុននឹងដេញក៏វាមានលក្ខខណ្ឌខ្លះដែរតែឥឡូវសួរប៉ុណ្ណឹងក៏ម៉ែអស់ចិត្តហើយតាមតាណារបស់ឯងទៅចាស់ចែនៅនៅតតរតកផកឡោះតអីទៅមិនមិននៅតែវាទៅបាទបាទហើយបាយទៀតអត់មីងខ្ញុំនិយាយប្រាប់ញ៉ែមិញចាស់បាច់ជីវិតខ្ញុំអីដែលខ្ញុំឆ្លាញ់បងនុកនោះថាម៉េចស្រឡាញ់កមនុស្សឯងកូនកូនឯងហ្នឹងអូយមីនាងឯងមីនាងហើយហើយមីនាងឯងមានដែលមើលឃើញរូបរាងខ្លួនឯងអត់ហាមើលតាម៉េចមើលម៉េចសំគ្នាមែនអូយមុនស្រឡាញ់គេម៉េចក៏មិនមើលរូបសម្ផស្សខ្លួនឯងផងថាខ្លួនឯងហ្នឹងវាស័កសមជាមួយគេអត់តើគេនឹងអាចទទួលយកឯងបានអត់អត់មានចេះប្រចាំណាស្រាប់តាំមកចេះតែនិយាយអញ្ចឹងទៅកើតវៃមីងអាប្រុសពេញភូមិខ្ញុំចាប់អារម្មណ៍តែបងនុកមួយឯងណែនេះចប់ហ่ะចាអញសួរដូចឆោតទៅវៃអង្ការណាមនុស្សនឹងមិនទាន់កានមានបានតែអ្នកតំណងគ្នាអត់ខ្ញុំឃើញតែក្នុង Facebook ឆាតទៅគាត់ដែរតែគាត់អត់តបផងហើយបើគេមិនតបផងហ្នឹងក៏ប្រឹងម៉េចតែមិនបិចិត្តស្រឡាញ់ហើយចិត្តស្រឡាញ់នឹងមានប្រាប់សម័យខ្លួនគេដែរអត់ហើយមកប្រាប់ឥឡូវហ្នឹងវាបានប្រយោជន៍ស្អីមកនិយាយឥឡូវនេះមីងអីមីងឯងមានចាំពាក្យចាស់អត់អើពាក្យចាស់ថាស្អីគេខ្មៅគូសល្អគូអក្រក់ពោះគូទៀតអូអើហើយឥឡូវពាក្យចាស់ហ្នឹងគូនឹងត្រូវអត់ហាហាឥឡូវត្រូវទេហើយមិនក៏មិនបានជាមួយនឹងអាមនុស្សទៅចាស់ខ្លះក៏ពោលខុសដែរជាយកមកទុកដាក់នៅក្នុងខ្លួនហើយជន់ឯងចាស់ដែរអើព្រួយគេខ្លះអញមានទៅថាឲ្យអាគាត់គូល្អសគូមិនខ្មៅណាគាត់តែចង់បដៅថាឲ្យវាមើលខ្លួនប្រានផងមិននឹងឆោងចាប់ស្អីណាឲ្យវាមើលសម្រស់មើលរូបរាងយើងផងវាស័កសមគេអត់មើលមុខយើងផងអត់កញ្ចក់ឯនេះមកយកទេអញមានកញ្ចក់ឯមីងមនុស្សខ្ញុំហ៎ស្រឡាញ់រូបប្រុសអត់ស្រឡាញ់រូបរាងទេស្រឡាញ់តែចរិតល្អអូហើយមីងឯងណាមើលមុខខ្ញុំណាមែនល្អឆើតទេល្អគុណអូកញ្ចប់បាយកញ្ចប់អីនឹងល្អគុណហ្នឹងហ្នឹងអញមើលឡើង20ឆ្នាំហើយកញ្ចប់អើយអញឃើញនៅតាដែលគុណមើលយូរយូរទៅចង់ចុះពីលើខែមិនទេអញអូល្អគុណងាប់ទៅហើយឥឡូវស្រឡាញ់ស្អីបាក់មនុស្សគេមានប្រពន្ធទៅហើយហ្នឹងនៅតាមមកនិយាយស្អីដល់ណាទៀតចុះអើយរត់ទឹកអីផកចុះមកថែមបាយទៀតអត់ថែមតិចទៅហើយទឹកកាលទៅយកមកវេចទេអត់យកវេចទេយកទឹកទេអាស៊ីក៏ស៊ីអាខំក៏ខំអាខំខំ
ខ្វះឯណាអីឯណានិយាយខ្វះទីឯទៅទៀតបើគេទៅស្ដាយគេពើមតិចឯណាមួយបងមកវិញមកណែអត់ខ្វះទេអ្នកចាំយកខ្ញុំមកម៉ែខ្ញុំហ្នឹងប្រាប់ថាអត់ពីយើងទៅណោះកូនមីងដារងចាំដៃ10គេស្អាតល្អមចេះមើលការខុសត្រូវខ្ញុំចេះរស់ស៊ីមិនដូចតែយើងគួរតែឆាតអត់ទៅប្រយោជន៍ហ្នឹងឯងស្មានខ្ញុំអត់អើអត់ហ្នឹងឯងសម្រាប់តែចោះតង់មានចោះអត់ហ្នឹងហើយនិយាយទៅបើស្ដាប់កើតឆាត់ទឹងមកទឹងមកអូជំនាញអាហ្នឹងអ